ស្វែងយល់ពិធីបុណ្យតាមបណ្ដាឈុំបណ្ដាគាត់បរិសាសនាំគ្នារកក្នុងពិធីបុណ្យឈុំបណ្ដានៅថ្ងៃ15ខែខែចក្របុណ្យរៀងរាល់ឆ្នាំជាថ្ងៃចាប់ផ្ដើមនៃពិធីបុណ្យថ្មីនេះកាន់បានតែមានរយៈពេល14ថ្ងៃចូលដល់ថ្ងៃ15ដល់ខែចក្របុណ្យទៅជាថ្ងៃខ្ញុំធំឬខ្ញុំបណ្ដាជាថ្ងៃបញ្ចប់នៃរដូវកាលបុណ្យអ្នកបរិមិត្តនិងអ្នកស្រាវជ្រាវជាច្រើនបានបញ្ជាក់ថាពិធីបុណ្យកាន់បាននៅខ្ញុំបណ្ឌិតបានចាប់កំណើតឡើងក្នុងរាជព្រះបាទអង្គលោកក្រុងរាជពីឆ្នាំ1796ដល់ឆ្នាំ1860ដើម្បីជាការអនុបណ្ឌកសោក្នុងចំពោះមុខតការីជុំដែលនិងអ្នកដែលបានពលិជីវិតដើម្បីប្រទេសជាតិផងនិងដើម្បីសាមគ្គីភាពនិងសង្គមរមណីយនៅក្នុងសង្គមជាតិដែលកំពុងតែបែកបាក់ផងជាធម្មតារៀងរាល់ពេលរសៀលនៅថ្ងៃកាន់បានមានប្រារព្ធពិធីបុណ្យនិងបណ្ដាការនិមន្តព្រះសង្ឃតាមវត្តនីមួយៗចំណាំព្រះបរតជាសេរីមង្គលស្ដាប់ព្រះធម៌ទេសនាដើម្បីបង្កើតបញ្ញាសម្រាប់យកមកបង្កើតគុណភាពជីវិតរបស់ខ្លួននៅក្នុងគ្រួសារនោះដល់ពេលប្រមាណជាម៉ោង4ចិត្តលើពេលព្រះសង្ឃទ្រង់ស្គាល់ឬទ្រង់រកានដើម្បីបំពេញកិច្ចការក្នុងរដូវចូលព្រះវស្សាពុទ្ធបរិស័ទក៏តែងតែលើកឡើងធ្វើដំណើរទៅវត្តដែរនាំទៅជាមួយនៅបានដំណើរឬនាំអំសំដែលកាត់ជាដុំទៅទៅសម្រាប់យកទៅផ្ទះបាយបិណ្ឌផ្ទះបាយបិណ្ឌគឺជាទំនៀមទម្លាប់មួយដែលពុទ្ធបរិស័ទយកបាយដំណើរនៅគូជាដុំទៅទៅនឹងលៀបលន់ដល់ទឹកស្ករឬក្រឡាជាមួយក្នុងងយកទៅបោះទៅវិញព្រះវិហារឬជាមួយសាលាឆាន់ដល់មានជំនឿថាពួកអមនុស្សយ៉ាងម៉ាយដែលមានដែលមិនអាចទទួលបានពីការឧទ្ទិសរបស់កូនឆាតាមរយៈព្រះសង្ឃឯងនឹងបរិភោគនៅដុំបាយដំណើរឬដុំអំសំទៅទៅអ្នករស់នៅទាំងនោះបានបាត់ទៅលើព្រះធម៌នេះអរគុណតែដៃ